OK នេះគឺជារឿងពិតរបស់ក្មេងប្រុសម្នាក់ដែលឪពុកបោះបង់ចោលតាំងពីតូចធ្វើឲ្យអ្នកម្ដាយតែម្នាក់គត់ខិតខំតស៊ូដើរលក់នំដើម្បីចិញ្ចឹមកូនដល់ទៅ3នាក់អ្នកម្ដាយដើរតួជាប្រុសផងអ្នកម្ដាយដើរតួជាស្រីផងតែអ្នកមានអារម្មណ៍បែបណាបើសិនជារឿងនេះជារឿងរបស់អ្នកហើយនេះគឺជារឿងពិតរបស់ខ្ញុំ OK ស្ដាប់ Yeah នេះគឺជារឿងពិតរបស់ខ្ញុំតាំងពីតូចដល់ធំរស់នៅសែនលំបាកអត់ប៉ាមានម៉ាក់សែនកំសត់វេទនាទោះបីឆ្មាយកោទោះបីជាកូនកំព្រាតែខ្ញុំដឹងថាអ្វីដែលវេទនាមានម៉ាក់អត់ប៉ារស់នៅឈឺផ្សាចិត្តខ្ញុំមិនចង់យំតែភ្នែកកតាហូខ្ញុំជឿពីដើមទ្រូងនៅពេលដែលខ្ញុំឃើញគេមានម៉ាក់អីគេមានប៉ាជូនទៅសាលាចំណែកខ្ញុំវិញនៅលើផ្លូវមួយដូចជាក្មេងអនាថាកុនដោយកុនដែងដូចជាខ្លែងដាច់ខ្សែអស់នៅលើវេហាជឿគិតខ្ញុំមើលថាជីវិតរបស់ខ្ញុំវេទនាប៉ុណ្ណាពុទ្ធប៉ានិងម៉ាក់បែកបាក់គ្រួសារម៉ាក់ទុករូបកូននៅជាមួយយាយតាអរគុណដល់ម៉ាក់រូបកូនដឹងថានៅម៉ាក់ឈឺផ្សាពុទ្ធកម្មវាសនាម៉ាក់ហូរទឹកភ្នែកពេលដែលកូនវិចាម៉ាក់ហូរទឹកភ្នែកពេលដែលគេមើលងាយកូនថាកូនអត់ប៉ាម៉ាក់ហូរទឹកភ្នែកមិនដឹងនិយាយយ៉ាងណាម៉ាក់អាណិតរូបកូនម៉ាក់ស្រឡាញ់រូបកូនម៉ាក់មិនចង់ឲ្យកូននេះដាបាបផ្សាម៉ាក់មិនចង់ឲ្យកូននេះតែតោកូនឯកាកូនឈឺផ្សាម៉ាក់ស្រឡាញ់រូបកូនពេលដែលកូនអត់ប៉ាកូនឈឺចាប់កូនឈឺផ្សាកូនស្រឡាញ់តែម៉ាក់ខ្លាំងបំផុតនៅលើលោកាមកជួបតែរឿងឈឺចាប់ខ្លោចផ្សាតែចិត្តខ្ញុំមិនតវ៉ាឲ្យវាសនាខ្ញុំមានរស្មីខ្ញុំត្រូវក្រោកឈរកសាងជាថ្មីឲ្យមានតម្លៃគេឈ្មោះថ្លាថ្លៃពីលោកាទោះកាត់មកជាតិនេះជាមនុស្សម្នាក់តែងតែឈឺចាប់តែចិត្តខ្ញុំមិនអាចស្លាប់ទោះឈឺចាប់ទោះធ្លាប់ឯកាខ្ញុំត្រូវក្រោកឈរងើបឡើងជាថ្មីជំនះអ្វីៗដែលជាឧបសគ្គរារាំងយើងមួយគឺអ្នកម៉ាក់ពីរគឺលោកប៉ាបីគឺលោកយាយបួនគឺលោកតាជាអ្នកមានគុណមានធម៌ករណាបង្កើតរូបខ្ញុំមកតាំងពីតូចក្រូចឆ្មាគាត់មានសច្ចៈមានធម៌មុនិតាគាត់ស្រឡាញ់រូបខ្ញុំពេញទៅដល់អបិខាទោះតែខ្ញុំខលខូចនៅតែមានមេត្តាខ្ញុំស្រឡាញ់ម៉ាក់ម្នាក់ព្រោះតែខ្ញុំខឹងប៉ាបោះបង់រូបខ្ញុំតាំងពីវ័យកុមារទុកឲ្យខ្ញុំកំព្រារស់នៅឯកាទុច្ចប៉ាបោះបង់ឲ្យកូនរស់ជាផ្សារកូនមកភ្លេចកតាញ់កតវេទិតាបង្កើតរូបខ្ញុំមកឲ្យរស់លើលោកកាបានស្គាល់ជាសាសបានស្គាល់សាសនាបានឃើញពន្លឺថ្ងៃស្គាល់លោកយាយលោកតាបានស្គាល់ព្រះអាទិត្យរះនៅលើវេហាបានស្គាល់ជីវិតមនុស្សមុននឹងបាត់សង្ខារស្គាល់ភាពឈឺចាប់វេទនាខ្លោចផ្សាបានស្គាល់សបាយកម្មៈតណ្ហាស្គាល់អ្វីគ្រប់យ៉ាងមាននៅលើលោកកាមាននៅលើលោកកា Yeah ជីវិតកើតមកជួបតែរឿងឈឺចាប់ខ្លោចផ្សាតែចិត្តខ្ញុំមិនតវ៉ាឲ្យវាសនាខ្ញុំមានរស្មីខ្ញុំត្រូវក្រោកឈរកសាងជាថ្មីឲ្យមានតម្លៃគេឈ្មោះថ្លាថ្លៃពីលោកាទោះកើតមកជាតិនេះជាមនុស្សម្នាក់តែងតែឈឺចាប់តែចិត្តខ្ញុំមិនអាចស្លាប់ទោះឈឺចាប់ទោះធ្លាប់ឯកាខ្ញុំត្រូវក្រោកឈរងើបឡើងជាថ្មីជំនះអ្វីៗដែលជាឧបសគ្គរារាំងយើងនៅលើពិភពលោកនេះអ្វីដែលកូនតែងប្រាថ្នានោះគ្រាន់តែចង់ឃើញមុខអ្នកមានគុណតែប៉ុណ្ណោះកូនមិនគិតអំពីមានក្រនោះទេសំខាន់អ្នកមានគុណបានបង្កើតកូនមកគឺមហាប្រគុណគ្មានអ្វីប្រៀបផ្ទឹមពុំបានឡើយមួយជាតិនេះគឺកូនមិនចង់បានអ្វីក្រៅអំពីអ្នកមានគុណនោះឡើយអ្នកដែលកូនស្រឡាញ់បំផុតនៅលើពិភពលោកនេះគឺអ្នកម្ដាយតែម្នាក់គត់អ្នកមានគុណ ឥឡូវទៅខ្ញុំយល់ថាជីវិតមានតម្លៃខ្ញុំត្រូវក្រោកឈរសាងជីវិតជាថ្មីពលលបងលបងដែលមិនទាន់ដឹងអីញៀនឆ្នាំញៀនម៉ាជុកឆារាល់ថ្ងៃបើគិតពីធ្វើអញ្ចឹងអនាគតជាស្អីយើងត្រូវក្រោកឈរសាងជីវិតជាថ្មីឈប់ខ្សែគ្រឿងញៀនឈប់បំពេញលោកីយើងចាប់ដៃគ្នាធ្វើអ្វីដែលថ្មីយើងឈប់កំសាកតោកយ៉ាក់ក្រក្រៃព្យាយាមប្រឹងប្រែងអនាគតខ្លាថ្លៃកុំយកពេលវេលាទៅធ្វើអ្វីគ្មានន័យព្យាយាមតស៊ូគង់តែបានជោគជ័យធ្វើឲ្យជីវិតមានពន្លឺថ្លាថ្លៃប្រៀបដូចព្រះច័ន្ទរះបំភ្លឺផែនដីដកដង្ហើមឲ្យវែងហើយគិតជាថ្មីបំភ្លេចចោលរឿងអតីតវប្បដិសេរីជ័យមៀងកលៀងឬមៀងគល់ជោគជ័យងើបឈរម្ដងទៀតចាប់ផ្ដើមក្តាប់ក្តៃស្រែកថាជាយោជីវិតខ្ញុំមានន័យស្រែកថាជាយោជីវិតខ្ញុំថ្លាថ្លៃ យ៉ាហើយបទនេះដែរសូមផ្ញើជូនទៅអ្នកដែលមានរឿងពិតដូចជាខ្ញុំ។